Oh,
ាគារវកិច្ចក្រថ្មបង្គំសម្ដេចព្រះមហាសុមេធាធិបតីសម្ដេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាជាទីប្រតិការរបស់ពុទ្ធក្រថ្មបង្គំសម្ដេចព្រះពុទ្ធជ័យមុនីជាទីប្រតិការរបស់ពុទ្ធក្រថ្មបង្គំព្រះឯកគលខេត្តកំពតព្រះអនុគមក្រុងកំពតព្រះតក្រថ្មបង្គំព្រះពុទ្ធជាម្ចាស់ដែលមានប្រវត្តិមានក្នុងទីនេះចម្រើនពរដល់សម្ដេចព្រះឯកឧត្តមលោកជំទាវអ្នកអង្គាលោកប្រុសលោកស្រីលោកតាលោកយាយញោមញាតពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានដែលបានអញ្ជើញមកចូលរួមក្នុងកម្មវិធីបុណ្យចម្រើនព្រះជន្មនិងបច្ច័យបួនដែលប្រព្រឹត្តធ្វើនៅថ្ងៃសៅរ៍មួយកើតខែមិគសិឆ្នាំចសម្រាប់ទីស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី8ខែធ្នូឆ្នាំ2018ប្រារព្ធកម្មវិធីបុណ្យនេះនៅផ្ទះសំណាក់សំណប់សំណាងដែលស្ថិតនៅភូមិកំពង់បាយខាងជើងសង្កាត់កំពង់បាយក្រុងកំពតខេត្តកំពតដែលផ្ដួចផ្ដើមកម្មវិធីបុណ្យនេះដោយលោកជិនវុធីនិងអ្នកស្រីវងសុខវន្ធាប្រងតាបតលោកអោតលីនដានិងលោកស្រីឡុងចន្ទធឿនប្រងតាបតលោកទូកណារ៉ូនិងលោកស្រីវងសំផោប្រតិបត្តិលោកឆេងចន្ទអាវុធនិងលោកស្រីប៊ូចន្ទថាប្រតិបត្តិលោកលាក់ប៊ូលីនវណ្ណងលោកស្រីមាសសុផាប្រតិបត្តិកញ្ញាមាសរស្មីលោកមាសសៃហានិងលោកស្រីវងពិសីប្រតិបត្តិលោកសាជសុតាយនិងលោកស្រីមាសស្រីតបព្រមទាំងបុត្រប្រកម្មវិធីចម្រើនបជនបច្ច័យ4ជួងចំពោះលោកអ្នកដ៏មានគុណមានអ្នកម្ដាយជេងសារ៉ាន់ប្រដែលមានជំនុំអាយុ69ឆ្នាំអ្នកម្ដាយជេងនីនមានជំនុំអាយុ66ឆ្នាំនិងអ្នកម្ដាយនីងសំសាលីហើយញោមស្វាត់នៃនៅក្នុងមុខក្នុងជំនុំអាយុ62ឆ្នាំសិតតខ្ទង់6ដល់អបញោមណាណាឥឡូវកម្មវិធីបុណ្យដឹកនាំដោយបងអាចារ្យប្រព្រឹត្តទៅច្រើនហើយមកដល់វគ្គនេះដល់ពេលសម្ដែងផ្លែងព្រះធម៌ទេសនាការសម្ដែងព្រះធម៌ទេសនាក្នុងវេលាគ្រានេះញាតិញោមធ្លាប់ឃើញហើយធម្មកថា2អង្គនេះឃើញមុខអាដែលអាដែលឥឡូវក្នុងវេលាគ្រានេះបានជួបទៀតហើយហើយញោមព្រមនឹងក៏ធ្លាប់ឃើញមុខគ្នាទៅរហូតអញ្ចឹងណាការសម្ដែងព្រះធម៌ទេសនាឲ្យតបានជួបជាមួយព្រះវិជ្ជាកោវុទ្ធសានគិរិដឹងតាអាត្មានឹងអ្នកធំដែរយល់ណាហ្នឹងហើយអញ្ចឹងក្នុងវេលាគ្រានេះខ្ញុំកណាអាត្មាដើរតួនាទីជាមហាថែអដែលដែរព្រះវិជ្ជាកោវុទ្ធសានគិរិដើរតួនាទីជាព្រះអនុថែប្រធានបទដែលនឹងត្រូវសម្ដែងថ្លែងព្រះទេសនាក្នុងវេលាគ្រានេះបុណ្យចម្រើនបជន់និងបច្ច័យ4ដែលបុត្រប្រសាកូនបង្កើតចៅប្រុសចៅស្រី
របស់អ្នកម្ដាយឆេងសារ៉ាន់អ្នកម្ដាយឆេងនីនអ្នកម្ដាយមីងសំសាលីដែលបានជួបជុំគ្នាតែងខ្លួនឲ្យស្អាតស្អាតនៅនឹងមុខលោកទេសរាតែម្ដងដូច្នេះហើយក្រែងលោណាពីព្រះអង្គថ្លែងសម្ដែងទៅមានការខុសស្គាំងឆ្គងរំលងដោយបែបបទអក្ការៈវិរុទ្ធសេចក្តីអធិប្បាយបកស្រាយឬត្រង់ចំណុចខណាមិនពីរូបពិសាជាស្រ័យខន្តីអភ័យទោសចំពោះប្រសងនឹងញាតញោមដោយសេចក្តីអនុគ្រោះសូមថ្វាយព្រះពរប្រគិនពរនិងជូនពរអ្នកមោតសភគវតោអរហតោសម្មាសម្ពុទ្ធាសៈអ្នកមោតសភគវតោអរហតោសម្មាសម្ពុទ្ធាសៈអ្នកមោតសភគវតោអរហតោសម្មាសម្ពុទ្ធាសៈសូមលើកហត្ថាទាំងពីរប្រណម្យបង្គំចំចំពោះដល់អង្គសម្ពុទ្ធោត្រង់នាមប្រកាសថានេគោវរោរុចរុងរឿងឧត្តមប្រទាំងព្រះធម៌ដ៏ជ្រាលជ្រៅទុកដោចំពើយ៉ាងធាធំសម្រាប់ឲ្យស័ក្តិបានសុខំខ្ញុំសូមបង្គំដោយសេចក្តីសាទាំងខ្ញុំសូមក្រាបអធិវន្តប្រសងគ្រប់ជាន់ក្នុងលោកាដែលជាស្រែបុណ្យដ៏អស្ចារ្យនៃអ្នកជ្រះថ្លារាល់រាល់ប្រាណដោយគុណតេជះនមស្ការនៃត្រៃរតនាទាំងប៉ុន្មានទុកសោរូបភ័យកំបីខានសូមបានសុខសាន្តគ្រប់វេលាបន្តបន្តអំពីកិច្ចនមស្ការដ៏សង្ខេបបែបផ្លៃនេះទៅខ្ញុំព្រះករុណាអាត្មាភាពនឹងបានឱកាសនឹងលើកនៅសំណួរដែលមានការងឿងឆ្ងល់ត្រដឹងសួរទៅប្រគល់ជាម្ចាស់តែម្ដងពីព្រោះពេលវេលាយើងចេះតែងខោចទៅហើយហើយការកម្មវិធីបុណ្យដែលយើងត្រូវធ្វើក៏យើងចេះតែសង្កេតពីនិតអសូរនៅសង្ខាររបស់យើងណាទាំងអស់គ្នានឹងចេះទៅវិវត្តទៅញោមតាំងពីសក់ខ្មៅឥឡូវមិនបិទអីអំបិលមរិចបដាបដាឲ្យទៅលោកអ្នកទីនោះក៏ចេះតែសបដាបដាទៅដែរដូច្នេះហើយអាយុសង្ខារវាមិនទៀងស្ថិតនៅក្នុងត្រៃលក្ខធម៌ទាំង3អនិច្ចំមិនទៀងទុក្ខំជាទុក្ខអនត្តាមិនមែនជារបស់ខ្លួនបើដូច្នេះគិតថាវាមិនទៀងសរេមានពេលធ្វើបន្ទុកអហើយតែម្ដងបណ្ដបានសំណាងកូនចៅប្រុសស្រីបសាបកើតមានពេលវេលារួមអីនេតតាព្រមទាំងម្ដាយមីងនឹងឯងប្រុសធ្វើបន្ទក្នុងពេលនេះជូនចំពោះគាត់អហើយតើគាត់រស់រៀនមានជីវិតរស់នៅអនុខែឥឡូវជាបន្តទៅទៀតខ្ញុំកណាមានការងឿងឆ្ងល់ណាហ្នឹងហើយឆ្ងល់នឹងមិនឆ្ងល់អីច្រើនទេឆ្ងល់ថាហេតុអ្វីបានជាមានបុត្រចម្រើនបច្ចុប្បន្នក្នុងទីនេះកើតឡើងអនុថែសូមអរតនីមកទីគេធ្វើសូមជ្រាបហេតុអីបានជាធ្វើសូមឆ្លើយកណ្ណាអ្នកមោតសុភិកិវតោរហតោសម្មាសម្ពុទ្ធហត
នមោតតុភិក្ខេវតោរហតោសម្មាសម្ពុទ្ធសៈនមោតតុភិក្ខេវតោរហតោសម្មាសម្ពុទ្ធសៈនមោការានុភិវេនសុវតិហោតុសម្បទាសូមនមស្ការថ្វាយបង្គំចំពោះគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាអង្គម្ចាស់ដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីប៉ុណ្ណេះនឹងចាត់ទុកថាជូនពរជូនជ័យញោមទាំង3ហើយកូនត្រីកូនប្រុសញោមញាតិទាំងអស់និងភ្ញៀវកតញ្ញូដែលមកជួបជុំជំនុំគ្នាក្នុងពុញ្ញសាលដ៏ត្រកាលនៃតាយន្តណាសម័យថ្ងៃនេះអានឹងពរជ័យអាត្មាជូនណាសូមឲ្យញោមញោមនឹងមានអាយុឲ្យវែងសុខភាពល្អកុំឲ្យឈឺកុំឲ្យលះហាត់លះហើយចុកដៃឈឺជើងឈឺក្បាលក្បូងតសៃតសូមលោកតាបោកបងកងពោកអលោកកែវអលោកព្រះក្លងត្រែងបាញ់ថ្ងៃទឹកនោមប្រៃទឹកនោមផ្អែមទឹកនោមជូរលើកឈាមលើកខ្លាញ់លើកកនលើកអាទិតកងខ្សែប្រែប្រាស់ផ្លាស់ចេញពីរូបរាងកាយជំងឺទាំងឡាយកំកើតមានអីអាយុឲ្យវែងវែងទាំងអស់គ្នាទាំងប្រគុណម្ចាស់គ្រប់ព្រះអង្គនឹងក៏តាមធ្នូបួសរហូតកំឲ្យអង្គណាសឹកបានឲ្យសោះទាំងញោមញាតិនៅនៅរហូតចាស់ព្រឹកចាស់ព្រេងកំឲ្យមានជំងឺប្រាថ្នាយ៉ាងណាឲ្យសម្រេចដោយសេចក្តីប្រាថ្នាងាករេបែមកប្រពគុណម្ចាស់ព្រះគ្រូកងរៃដីក្អមឆ្នាំតាំងបារមីនៅក្នុងកងរៃក្រែងអីស្័យចូលបើអញ្ចឹងខ្ញុំកណានឹងឯងពោលពាក្យលើសលួសប៉ះពៀបារមីប្រគុណម្ចាស់កុំប្រកែប្រកាន់អីព្រោះខ្ញុំកណាថ្ងៃហ្នឹងដូចជារៀងមិនដឹងថាចាញ់ច្រាបដឹកគុណអីអ្មេចទេមកដល់ភ្លាមមិនដឹងជាស្អីទេក៏ចាប់តាដេញធ្វើឲ្យចង់ឲ្យឈឺពោះម្ដងម្ដងដាក់ឆ្នាំទៅបាត់វិញតែសង្ស័យលេងលេងជាមួយលោកលើសលុះអីលោកណតាកម្មដែរខ្ញុំហើយតែនិយាយឲ្យខុសទំនងឈឺតែខ្លួនលោកហ្នឹងឯងណតាលោកប្រកាន់ណាតែលែមិនកុំប្រកាន់កណាអីណាចេះចាំនៅតែទួចស្ដួចស្ដើងប៉ាងរាងបាយរៃវសានៅក៏វាខ្ចីវ័យក៏វាក្មេងសំឡេងក៏វាមិនល្អធေါ်ចេះចាំក៏វាមិនល្អិតបណ្ណចិត្តក៏វាមិនល្អៀងប្រគុណណោយឲ្យឃ្លៀងឃ្លាតចាក់ប្រពុតតដីការចេះត្រង់ណាផ្លាថ្លែងសំដែងត្រង់ណោះជួននៅវាពេញចិត្តញោមប្រុសខុសចិត្តញោមស្រីហើយជួននៅក៏វាត្រូវចិត្តខាងយាយតោះប្រតិខាងតាជួនទៅគាត់ខាងអាចារ្យខុសឲ្យខាងដូនជីជួនទៅគាត់ខាងនារីខុសឲ្យខាងបុរសដូច្នេះហើយប្របាក់នឹងគាត់គុណណាស់បើអញ្ចឹងទេសូមអនុគ្រោះញោមញាតឲ្យសន្តោសដល់អាត្មាជ្រុលខ្លួនអង្គុយមកប៉ុណ្ណេះដែរអាត្មាប្រហោងពោះតាំងពីថ្ងៃញោមក៏ដាក់ទឹកឲ្យអាត្មាទេពីម៉ោង3ចប់ម៉ោង5ចឹងហើយចេះតែប្រហោងពោះឯងគេលេង2ម៉ោងនឹងអានអីទេហើយឥឡូវជ្រុលខ្លួនចូលអង្គុយស្ដាប់លោកទេហើយចេះតែលើកកម្លាំងចិត្តលោកទេកើតក៏ដោយមិនកើតដោយត្រង់មួយតន់លចប់សិនណាញោមណាកុំអាងាកមើលចាំមានមិនតន់អស់ហើយតាមមើលតន់អស់ហើយនៅព្រោះបដិមិនព្រោះបដិចេះតែធ្វើមុខធ្វើមាត់ឲ្យដូចកំពុងតែព្រោះខ្ញុំថាយល់មកដល់មិនយល់មកដល់ធ្វើដូចកំពុងតែយល់ណាស់អញ្ចឹងថាអាត្មានឹងមានកម្លាំងចេះតែបាច់បាច់ទៅដែរកុំឲ្យយល់
មិនយល់ហើយចិត្តតែកេះគ្នាខ្សឹបខ្ទៀវខ្សឹបខ្ទៀវអាត្មាខូចអារម្មណ៍ជួអែនតាមីហើយបាទញោមញាតិអនុគ្រោះហើយនឹងឆ្លើយតបប្រគេនប្រគុណជាអង្គម្ចាស់ដែលទេវតាថែអាសាមិនឲ្យសឹកបានមួយជីវិតនេះឯងសូមជ្រាបថាហេតុអីបានជាគេធ្វើបុណ្យចម្រើនបជនទោះថាចឹងឯងមិនថាហេតុអីបានមានបុណ្យចម្រើនបជនខ្ញុំកណាស់ថាមកពីគេធ្វើបានមានបើគេមិនធ្វើមិនមានទេបុណ្យនឹងណាអង្គម្ចាស់សូមជ្រាបសាធុចុះហេតុអ្វីបានជាគេធ្វើអនុថែសូមឆ្លើយចុះមិនស្ដាប់មិនសួរកុសចៅម្ចាស់បុណ្យហេតុអីបានធ្វើអានឹងមកពីចិត្តសទ្ធាបញ្ញាកាភញអលឹករបស់កូនចៅម្ចាស់ទានប្រទានបុណ្យសូមជ្រាបសាធុដោយសារការភញរលឹកហើយក្រុមគ្រួសារញោមនីមញោមរ៉ាន់ញោមលីអីនឹងធ្វើបុណ្យរឿយរឿយញឹកញឹកទៅស្គាល់ឈ្មោះទៀតនេះយើងស្គាល់ហើយវិញញោមអាសាអើវត្តទៅញឹកឥឡូវឲ្យអនុថែអធិប្បាយបកស្រាយឲ្យសមហេតុផលទីទៀតទៅមើលហេតុអីបានជាធ្វើបុណ្យចម្រើនបញ្ជូនណឹងអនុថែសូមវិសាជនីខ្ញុំកណាបើឆ្លើយទៅខុសសូមជួយកែឲ្យត្រូវបើឆ្លើយខុសផ្លូវសូមជួយតម្រង់បើឆ្លើយទៅនឹងវាខ្វះសូមជួយបំពេញហើយបើសិនជាខ្ញុំកណាអត់ចេះហើយឬក៏ចេះសពេចសពិលវាត្រឡប់ទៅវិញហើយបើសិនជាខ្ញុំកណាឆ្លើយមិនចេញឆ្ងល់ខ្លួនឯងសូមសួរដែរប្រគុណម្ចាស់សួរអញ្ចឹងក៏បានដែរប៉ុន្តែខ្ញុំកណាចង់សួរមិនតិចថាតើប្រគុណម្ចាស់ចង់ទៅគង់នៅវិមានសួរដែរឬអត់នៅឯណាចេះវិមានសួរបើនៅឯលើនោះចង់មកតាមផ្លូវជីកឡានមកអាផ្លូវយើងអង្គដួងនេះផ្លូវលេខប្រមាណនេះផ្លូវថ្មីផ្លូវឈូកនេះផ្លូវពីអដងមកឈូកនេះណាពីដើមហៅតែផ្លូវអង្គដួងឥឡូវដឹងគេហៅថាម៉េចដល់គេហៅអង្គដួងអញ្ចឹងណាមកអាផ្លូវហ្នឹងឃើញវាមានសួរមួយនៅជើងភ្នំគុណម្ចាស់ចង់ទៅនៅហ្នឹងឲ្យអស់ហេតលស៊ើបសួរឲ្យដឹងហេតុផលវាមានសួរហ្នឹងគេដាក់អីខ្លះតែចង់ដឹងថាប្រគុណម្ចាស់ចង់អាយុវែងឲ្យចង់អាយុខ្លីឲ្យចប់រឿងចង់វែងបើប្រគុណម្ចាស់ចេះចង់វែងគេនឹងក៏ចង់ឲ្យម៉ែឪគេបានអាយុវែងដែរបានគេធ្វើបុណ្យចម្រើនបជនសូមជ្រាបសាធុអូអញ្ចឹងមានន័យថាដឹងគុណបំណងកូនចៅប្រុសស្រីភាសាបកើតហើយចុះហេតុបច្ច័យអ្វីទើបធ្វើឲ្យអាយុនឹងបានវែងហើយអ្នកខ្លះគេចង់វែងដែរប៉ុន្តែបានជាខ្លីទៅវិញអនុថែអញ្ចឹងហេតុបច្ច័យអ្វីធ្វើឲ្យអាយុវែងហេតុបច្ច័យអ្វីធ្វើឲ្យអាយុខ្លីសូមបកស្រាយអ្នកអាយុវែងនឹងមកពីមនុស្សនឹងក្រនឹងស្លាប់ហើយអ្នកអាយុខ្លីមកពីឆាបស្លាប់សូមជ្រាបអឺមកអញ្ចឹងស្រួលស្ដាប់ហើយស្រួលយល់ទៀតយងណាតើនៅយូរមកទៅវាខ្លីមែននឹងឯងឆ្លើយទៅទទួលបានប៉ុន្តែអត់តន់យកទេសូមឆ្លើយភាសាទៀតមកមើលអនុថែសូមវិសាជនីកណ្ណាដូចឡានអញ្ចឹងវានៅបើកកើតវានៅបោលទៅមុខកើតវាមានប្រេងម៉ាស៊ីនវាក៏នៅល្អតកង់វាក៏នៅប្រកែកង់វាក៏ល្អវាចេះតែបោលតែវាអស់ប្រេងវាឈប់តាមផ្លូវហើយហើយតែវាខូចម៉ាស៊ីនក៏វាឈប់ដែរមនុស្សនឹងអញ្ចឹងដែលរស់នៅបាននឹងអាភ្លើងធាតុទាំង4ដីទឹកភ្លើងខ្យល់រូបរាងកាយនឹងនៅមាំទាំល្អ
ប្រគុណម្ចាស់ព្រោះគ្រឿងប្រេងគឺគ្រឿងបុណ្យគ្រឿងកុសលហ្នឹងក៏វានៅល្អគ្រឿងចំណីអាហារហ្នឹងក៏គ្រប់គ្រាន់ចំហាយបុណ្យហ្នឹងល្អបើនិយាយប្រៀបធៀបជាមួយម៉ាស៊ីនឡានគេហៅថាវាមាន4ដំណាក់កាលណាខ្មែរយើងថាមនុស្សយើងរស់ដោយសារធាតុ4គឺធាតុដីទឹកភ្លើងខ្យល់អាឡានក៏មាន4ដំណាក់កាលដែរអាមួយបង្ហាប់ខ្យល់ក្នុងសិលាំងហើយអាមួយទៀតទៅវាផ្ដល់ប្រេងអាមួយទៀតទៅវាផ្ដល់អាសៀកខ្វីផ្ដល់ភ្លើងហើយអាមួយទៀតវាផ្ដល់ចង្វាក់អាបអាកាមហ្នឹងដោយអាបេះដូងយើងដូចដាក់អញ្ចឹងវាត្រូវអាចង្វាក់គ្នាហ្នឹងឡានហ្នឹងវាជាតែធឹងមុខមនុស្សយើងអញ្ចឹងដែរអាបេះដូងនោះពុកគាត់ជាបាច់ឈាមរត់ពេញខ្លួនអាសួតនោះវាបើកខ្យល់ចុះឡើងចុះឡើងហើយអាពវៀនហ្នឹងវាចេះតែដូរអាចំណីចាស់ខ្លះអាចំណីថ្មីហើយអាកម្ដៅហ្នឹងក៏វាចេះតែស្អំឲ្យខ្លួនទឹកមានគ្រប់គ្រាន់ប្រគុណម្ចាស់រស់ហើយអានេះយើងនិយាយពីកតារូបធាតុប៉ុន្តែបើយើងនិយាយពីនាមធាតុវិញប្រគុណណហើយអ្នកដែលនៅរស់រៀនមានជីវិតអាស្រ័យបន់តអស់បន់មិនរស់ទេខ្ញុំកណាមើលឃើញក្នុងគម្ពីរពុទ្ធសាសនាលោកថាអ្នកស្លាប់មកពីហេតុអីគេថាស្លាប់មាន4អាយុខយៈមរណៈស្លាប់ដល់អស់អាយុមានន័យថាយាយអត់នៅបាន1000ឆ្នាំទេយ៉ាងច្រើនអាត្មាអីហ្នឹងមិនស្រួលមិនបាន500ឆ្នាំផងទេក៏មិនដឹងតែវាអស់អាយុស្លាប់ហើយហោអុយទី2គេថាស្លាប់ដោយសារអស់បុណ្យគេហៅថាកម្មខយៈមរណៈស្លាប់ដោយសារអស់បុណ្យអាយុនៅមានន័យថាទ្រពនៅមានរូបរាងកាយនៅស្អាតស្អាតប៉ុន្តែមនុស្សនឹងអត់ទៅខំធ្វើបុណ្យប្រមាណទេគិតតែពីលោកតែម្យ៉ាងអត់មានបុណ្យកុសលជួយសោះច្រើនតែស្លាប់ចោលទ្រពទៅវិញនេះទី2អស់បុណ្យទី3អស់ទាំងអាយុអស់ទាំងបុណ្យតំណាលគ្នាស្លាប់ឯទី4កម្មពៀវាចូលមកកាត់ផ្ដាច់ប្រគុណម្ចាស់ដល់យើងមានកម្មពីមុនមកយើងអត់បានធ្វើកិច្ចដូចជាពូនភ្នំខ្សាច់ដូចជាធ្វើបុណ្យចម្រើនប្រជញ្ញរំលោះរំលៀងមានសោតធរយេកេមានសោតអតិកុសលដល់សត្វអីដែលវាដាក់ទំនាយយើងណាឲ្យវាសាទំនាយនឹងចាញ់វិញកុំឲ្យវាដាក់ទំនាយយើងកុំឲ្យជាប់ផ្ដាសាទៅនឹងអាយុវែងយើងដល់ឲ្យយើងវាអត់បានធ្វើអញ្ចឹងវានៅជាប់អកម្មពីណាដូចគេថាឈាមស្រែកស្បែកថៅនឹងវានាំអាយុខ្លីអញ្ចឹងស្លាប់ដោយហេតុ4យ៉ាងបើយើងនិយាយពីការថែរក្សាអាយុវិញចង់ឲ្យបានអាយុវែងនឹងឯងតើមនុស្សនឹងថែរក្សារបស់5យ៉ាងទី1ត្រូវថែរក្សាខ្លួននឹងឲ្យសុបាយជានិច្ចញោមឲ្យកុំឲ្យកើតទុកមុខក្រៀមក្រំអាយុខ្លីបុរាណគេថាឈើបៀមទឹកឆាប់ពុកមនុស្សតែបៀមទឹកឆាប់ស្លាប់ហើយចំណាំមើលទៅតែយាយណាទឹកភ្នែកយប់ទឹកភ្នែកល្ងាចឃើញតែយំឃើញតែយែកឃើញតែស្រែកឃើញតែទួញឃើញតែត្អូនឃើញតែងោកក៏មកឈូសទុកឲ្យហើយទៅគ្មានយូរទេស្វាត់ទៅដល់ថ្ងៃអេតេកំរងដូច្នេះហើយពេទ្យក៏ជួយមិនឈ្នះដែរតែកើតຕົកខ្លាំងនោះវាទៅហើយត្រឹបអញ្ចឹងទី1សុបាយតោះធ្វើឲ្យសុបាយតាមក្មេងសុបាយតាមចាស់សុបាយក្មេងសុបាយធំបាស់សុបាយចាស់សុបាយធ្វើបន់ឲ្យទៅយកចាស់ចំណាស់ប៉ុណ្ណេះទៅសុបាយធំបាស់ជាមួយក្មេងព្រោះអាយុខ្លីវិញបានបុរាណលោកពុបស្កាត់ពុបថាទី2សុបាយយេម៉ាត់តាំងជានិតិឲ្យដឹងប្រមាណក្នុងការសុបាយតើសុបាយហួសកំណត់អាយុខ្លីហួសព្រំដែនឃើញក្មេងគេដាក់ disco ណាញីកែងជើងធាក់ដីឯងទៅធាក់ដីគេដែរទៅ2-3បត់លក្ខណាតយល់ណាស់ប្របាគេសែងទៅខ្ជួរសរោមអាយុខ្លីបើដូច្នេះហើយចង់ទៅប្រហោះឡានប្រហោះម៉ូតូគេភ្នែកក៏មើលមិនច្បាស់អាហ្នឹងក៏អាយុខ្លីបានជាលោកធរទី2ឲ្យទប់ស្កាត់ការសបាយធរទី3បរិណតៈភោជិគេថាស្រឡាញ់ខ្លួនឲ្យស្ងួនចំណៃ
បើស្រឡាញ់ប្តីឲ្យចេះស្នោពីចិត្តអាត្មាស្រឡាញ់ខ្លួនឲ្យស្ងួនចំណៃនឹងដោះស្រាយបានខ្លះផងអាស្រឡាញ់ប្តីឲ្យចេះស្នោចិត្តនឹងអាត្មាក៏មិនដឹងដែរព្រោះអាត្មាមិនដែលមានប្តីនិយាយត្រង់ណាញោមអស់ពីពោះពីពងមិនដែលមានប្តីគេម្ដងនេះគឺតែស្ដៀកសពុតមែនតែមិនដែលមានទេណាអាត្មាទៅស្រុកគេជាតែភ័យរឿងសពុតនឹងដែរបលិស្រុកគេកាចតែខុសច្បាប់គេចាប់ភ្លាមដល់ឡាទៅបន្ទប់ទឹកគេគូររូបមកខាងធ្លាកខោមកខាងធ្លាកសពុតឯងទៅខុសច្បាប់គេអត់មិនចេះបើតាមច្បាប់ឯងធ្លាកសពុតទៅត្រូវទៅអាការសពុតទៅហ្នឹងហើយមិនចេះនេះទៅអាការនោះគឺត្រែកយ៉ៃសញ្ញោដៃទៅឯនោះឯនោះធ្លាកខោអញ្ចឹងអាត្មាធ្លាកសពុតមែនប៉ុណ្ណឹងដែលមានប្តីទេអាស្រឡាញ់ខ្លួនឲ្យស្ងួនចំណៃហ្នឹងមានន័យថាបើចង់រស់ឲ្យបានយូរប្រយ័ត្នចំណីអាហារណាញោមកុំឲ្យវិលើសពេកល្មមល្មមបានហើយបើថាតាពីមដាច់ទេកុំញុំញុំទេអីណាប្របោប្រពៀអីខ្លះទៅលេងញុំញុំលេបញុំញុំលេបចំមកឆ្អឹងមួយទៅតឹងកផ្លាប់លៀនផ្នែកខ្លែដោយតកែក្នុងរូងអស័យវានាំឲ្យអាយុខ្លីអាត្មាធ្លាប់ទៅប៉ុនមានសពយ៉ាងអស់ហើយញោមមកឆ្លាក់ក្របមានឆ្លាក់ក្របទលៀនឆ្លាក់ក្របស ਾਇ ម៉ាអីក៏មានស្ទះឆ្លាប់សញយដែរខទី4ចង់ឲ្យបានអាយុវែងកាលចារីហាត់ប្រាណខ្លះហាត់ប្រាណមានន័យថាដើរស្គាល់កាលពេលវេលាខ្លះហើយយើងចាស់ហើយវាថាទៅណាមកានេះដើរក្នុងផ្ទះនឹងចុះឡើងចុះឡើងកុំចុះក្រមឆ្ងាយពេកខ្លាញ់វែងហូរផ្ទះហើយបើចង់លើកដៃលើកជើងតរានតាត់លិចតាត់កើតជាទុកខ្លួនឲ្យជាប់ញោមឲ្យប្រយ័ត្នផាយជើងល្អដួលកើតអាលោកព្រះទទួលមកពីលោកទេសនាំភ្លើងណាអើខទី5ចង់ឲ្យបានអាយុវែងសមាធិសិលញោមមនុស្សណាមានសិលអាយុវែងណាស់ប្រមចារីនេះហេតុការពីអាយុវែងនិយាយពីធម៌អញ្ចឹងបើមនុស្សយើងនឹងមានវែងមានខ្លីមនុស្សណាដែលមិនតន់ត្រូវស្លាប់មនុស្សនឹងអាយុវែងភិក្ខុម្អងលោកចង់ស្លាប់ញោមលោកធុញនឹងអាយុហូបបាយឆាន់បាយល្ងាចឡើងយប់ឡើងសឹងភ្ញាក់ឡើងព្រឹកឡើងទៀតមួយថ្ងៃដោយតែអាកាសគ្មាននេះលោកចង់សុគតទៅមកនឹងធ្វើម៉េចលោកទៅលេងពោះໄວអពោះໄວចាស់អពោះនោះវាមិនខ្ចីចាស់ដល់ឡើយលេងវាមិនខ្ចីចាស់ចាប់ពោះយកមកដាក់ដៃឲ្យចាស់យកមកញុលជាមួយដៃអពោះនោះវាមិនចាស់ទៀតចាប់បង្ហាមាត់ពោះនោះឲ្យវាខំវាមិនខ្ចីខំទៀតហើយតាអាយុលោកនៅថ្លៃណាញោមឯញោម3អ្នកហ្នឹងចង់យកពោះមកពិសោប្រាក់មើលណាញោមផងនោះយកទៅពោះមកពិសោដឹងណាអាយុវែងបើសិនជាអាយុវែងពោះវាមិនធ្វើអីទេសំភៃខ្លាចពោះហើយនោះគាត់ថាអាយុវែងពោះមិនធ្វើអីទៅមកដូចមូលកំាញ់អញ្ចឹងមនុស្សខ្លះអត់ទាន់ត្រូវស្លាប់ទេអាហ្នឹងមកពីគេមានបុណ្យត្រត្រង់មានរឿងណែបរោះម្នាក់ជាពាក់លុយគេច្រើនអរលុយសងគេមិនបានតោះបែកចំណិតចង់រត់ស្លាប់ហើយញោមស្គាល់ស្លាប់អត់អ្នកត្រកអ្នកភូមិទៅខាងស្លាប់ទេខាងងាប់គាត់ថាចង់ងាប់មិនចង់រស់ទេគាត់បែកបនហើយហ្មងជាពាក់គេគេទីលុយរាល់ថ្ងៃគ្មានលុយឲ្យគេទេយំបបាលអើយមកយកមកយកជីវិតណោះប្រយមបបាលប្រចាក់ត្រឡប់បបាលប្រយមបបាលបកាលើមកយកមកហៅស្រែកចុះស្រែកឡើងយំបបាលដើររាល់ថ្ងៃហ្នឹងយើងអត់ដឹងឯងយំបាត់ដើរបែកបែកយើងនឹងចាំមើលតែណានសុំបាបគ្រប់ងាងយកទៅដល់ថ្ងៃនេះយំបបាលដើរមករកមើលពីណាដែលប្រមាថការទៀនមើលងាយម៉ែមើលងាយឪអីធ្វើអំពើបាបដល់កំណត់យំបបាលនឹងយកទៅឥឡូវដល់រមមិនទាន់ឃើញតែស្អីនេះកំពុងទៅហៅឲ្យយំមកបានមកយកជីវិតខ្ញុំទៅតំណែងខ្លួនឲ្យឃើញភ្នែកស្រស់ដល់តែឃើញភ្នែកស្រស់យំមកបានថាណែចៅហៅតាមកមានការអីត
ថាលោកតាអើយខ្ញុំវាមិនចង់រស់ទេហើយមិនបានមិនចង់រស់គេចង់រស់រាល់ឯងចង់ស្លាប់ខ្ញុំចង់តែស្លាប់ទេហេតុអីជាពាក់លុយគេច្រើនពេកអត់តាន់ដឹងអាជាពាក់លុយគេហើយអត់សងស្លាប់ទេអានឹងកើតបោះខ្ញុំពង្រើគេដឹងប្រមាណជាតិទេណាយកមកបាល់ប្រាប់ថាណែឯងអាយុវាមិនតាន់ត្រូវស្លាប់ទេកុំភ័យទៅដល់ថ្ងៃគង់ទៅវាស្លាប់ទេឥឡូវណែឯងមិនតាន់ត្រូវស្លាប់ទេយកกระดาษមកកត់ទៅខ្ញុំប្រាប់ឆ្នាំឲ្យប្រាប់ឆ្នាំនេះឆ្នាំនេះទៅសេទៅណែឯងទៅរស់ស៊ីយកអាឆ្នាំនឹងទៅលក់ដូរស្រាប់តែលក់ដាច់ទៀតឆ្នាំនឹងដាច់ព្យាបាលជំងឺគេជាសងគេរួចអស់លបែកក្រញោមមានទៅមានទៅមកស្រុកមកភូមិនឹងមានដាច់គេកើតជាមហាសេដ្ឋីហ្នឹងមកមានណាដល់ទៅពេលមានបានយូរពេកទៅវាឡើងចង់ស្លាប់នេះចាយំបបាល់នៅពេលគាត់ចាស់មែនទែននៅតែ7ថ្ងៃទៀតដល់ថ្ងៃស្លាប់ក៏មករំលឹកថាគាត់នេះពីដើមចង់ស្លាប់ដល់លមានទ្រព្យសម្បត្តិច្រើនឡើងចង់ស្លាប់ហើយអត់ដែលធ្វើបុណ្យធ្វើទាននេះឥឡូវនៅតែ7ថ្ងៃទៀតដល់ថ្ងៃគាត់ស្លាប់ហើយទៅប្រាប់គាត់សិនប្រែងគាត់ធ្វើបុណ្យខ្លះទៅគាត់រស់បានរស់បានវែងហើយកើតជាមនុស្សកើតជាទេវតាវិញក៏មកបង្ហាញខ្លួនថាណែចៅអង្កាលមុនថាចង់ស្លាប់ប៉ុន្តែវាមិនទាន់ដល់ពេលឥឡូវដល់ហើយ7ថ្ងៃទៀតដល់ថ្ងៃស្លាប់ទៅចៅឯងខំធ្វើបុណ្យទៅអាចជួយបានអាចមកកើតជាមនុស្សអាចរស់អាយុវែងអាចថែរក្សាទ្រព្យហ្នឹងចាយបានតទៅទៀតសុបាយហើយបើចៅឯងអត់ធ្វើបុណ្យនេះស្លាប់ចោលទ្រព្យទាំងអស់ហ្នឹង7ថ្ងៃទៀតដល់ថ្ងៃស្លាប់ទៅណាគ្រាន់តែថាប៉ុណ្ណេះបាត់ខ្លួនព្រឹកមកបង្ហាញសមលមកផ្លែតអញ្ចឹងយប់ហ្នឹងបរោះហ្នឹងបែកគំនិតព្រោះអញនៅស្រុកហ្នឹងស្លាប់អញទៅនៅស្រុកផ្សេងព្រោះស្រុកនេះកន្លែងនេះវាស្លាប់យំបបាលមកយកអញនៅតែហ្នឹងអញ្ចឹងអញទៅស្រុកផ្សេងយំបបាលមិនដឹងទេមាត់សមុទ្រដូចស្រុកញោមអញ្ចឹងយប់ឡើងប្រពន្ធប្រពន្ធប្រពន្ធកូនជូនទ្រព្យដាក់សពើយើងជូនទ្រព្យដាក់សពើទាំងអស់ចាប់ទម្លែងក្តោបបោចោចេញទៅឲ្យឆ្ងាយទៅត្រើយមកខាងខាងនោះកុំឲ្យយំបបាលមករកឃើញ7យប់គ្រប់7ថ្ងៃសពើនឹងដាច់លយតាមកលោកនឹងបោកបោកចុះឡើងចុះឡើងស្រាប់តែភ្ជុះមកតែមកញោមមកខ្យល់ភ្ជុះភ្ជុះអត្រាបណៃវាយបហាសពើលិចផ្លឹកស្នាប់ទាំងអស់ទាំងប្តីទាំងប្រពន្ធទាំងកូនទ្រព្យសម្បត្តិទៅនៅបាត់សមុទ្របាត់ទៅហើយញោមមើលឃើញណារត់គេចមិនរួចបន្តឡើងថ្ងៃផ្លាប់រត់គេចមិនគេចមិនរួចអញ្ចឹងហើយអ្នកព្យាយាមរត់គេចនឹងមួយណាសម័យព្រះនៅមានម្នាក់ទៀតញោមញាតខ្លះគាត់ចាំនាងម្នាក់ឈ្មោះរេវតីប្រពន្ធនន្ទយឧបាសកប្តីធ្វើបុណ្យសុំទានច្រើនកសាងសាលាថ្វាយប្រពន្ធស្លាប់ទៅទៅកើតឋានសួគ៌ហើយនៅសល់ប្រពន្ធប្រពន្ធលោកផ្លត់តែមកបੰបាតផ្ទះនឹងលោកផ្លត់ទៅចេញចូលស្រាប់តែលោកមកស្ដីឲ្យលោកថ្មងណែលោកលោកឈប់មកផ្ទះនឹងលែងមានពីណាដាក់ចង្ហាន់លែងមានពីណារាប់អានលោកទៀតឯងចាប់ពីថ្ងៃនេះទៅឈប់មកឈប់អីទៅដេញលោកឲ្យអស់អាសាលានំទៅរុះយកវិញរុះយកសាលារុះយកអីប្រមាថការពៀនដល់ពិខុសសង្ឃការប្តីនៅចេះទៅរាប់អាននោះដល់ពេលនៅសល់7ថ្ងៃទៀតដល់ថ្ងៃស្លាប់យំបបាលមករំលឹកទៀតថាណែនាងប្តីប្តីទៅកើតឋានសួគ៌ហើយដោយសារធ្វើបុណ្យច្រើនឯនាងហ្នឹងអត់ដែលធ្វើបុណ្យអីហើយប្រមាថកាពៀនច្រើនឥឡូវនាងនៅតែ7ថ្ងៃទៀតនាងត្រូវស្លាប់ហើយបើនាងធ្វើបុណ្យនាងអាចរស់រានមានជីវិតអាចបុណ្យជួយឲ្យកើតជាមនុស្សទេវតាសំខាន់នាងអាចទៅជួបប្តីនៅឯនោះណានាងមកព្រះអញមិនជឿគាត់ទៅប៉ុណ្ណឹងបាត់ស្មោលយំបបាលទៅវិញទៅដល់ថ្ងៃទី7ឬយើងប្រហោងពោះគឺថាថ្ងៃហ្នឹងថ្ងៃអញស្លាប់
ដើរខ្ទាស់កលឹះទ្វាចិត្តឯទាំងអស់ដាំបាយហូបឲ្យឆ្អែតខ្ទាស់កលឹះទ្វាកលឹះពងអួយឯទាំងអស់អង្គុយកដាលផ្ទះចាំទំទុកទល់មួយយើងពិបាកយើងមកបាល់ហើយម្យ៉ាងផ្ទះចូលយើងចាប់ដើមដៃមកខាងម្នាក់ហោះវឹងយកទៅមិនតាន់យកទៅនរុនេះយកទៅឋានសួគ៌ទាំងទៅបង្ហាញដល់ប្តីអាហ្នឹងរឿងខាងផ្លូវក្នុងហ្នឹងគេហែកម្យ៉ាងផ្ទះចាប់ដើមដៃយកទៅប៉ុន្តែបើខាងក្រៅយើងទៅមើលដឹងត្រឹមថាផ្ទាំងបេះដូងឬខ្យល់កោស្លាប់ហើយតែដល់បង្ហាញប្តីប្តីទីកំពុងទៅអង្គុយជាមួយប្រពន្ធថ្មីថ្មីគេស្អាតស្អាតនៅឋានសួគ៌នឹងគេកំពុងសប្បាយក្អាកក្អាយប្រពន្ធគេស្អាតស្អាតណាស់ញោមណាស់ស្រីស្រីឋានសួគ៌តាមកាពីថាស្អាតស្អាតជាងអាត្មាឆ្ងាយណាហើយដល់នាងទៅឃើញប្តីបងប្តីទៅមកបងឲ្យជួយខ្ញុំផងបងគេយកខ្ញុំទៅនរុឥឡូវហើយបងជួយខ្ញុំផងប្រាប់តែប្តីឯនោះមិនបានជួយទេងាកមកស្ដីឲ្យបន្ថែមថាណែមឹងអបលៈហួសពេលហើយនាងយើងបានដឹកនាំនាងឲ្យខំធ្វើសិលនាងមិនដែលធ្វើទេឲ្យនាងធ្វើទៀននាងមិនធ្វើទេឲ្យធ្វើបន់នាងមិនដែលធ្វើទេឲ្យស្ដាប់ផងទៅនាងមិនដែលស្ដាប់នាងបានជេរផ្ទិចផ្ដាសាពិខុសងព្រមទាំងប្រពុតនាងហ៊ានទៅរស់សាលាដែលគេថ្វាយព្រះទៀតនាងបានកសាងបាបកម្មធ្ងន់ណាស់ខ្ញុំអស់និស្ស័យជួយនាងបានហើយនាងទៅតាមយថាកម្មចុះយំប្របាបបត់ចកោតវែងត្រឡប់ទៅវិញដាក់ក្នុងនរុទនសោះថ្ងៃបាទខ្ញុំមើលទៅណាអញ្ចឹងបានថាដល់ថ្ងៃផ្លាប់ផ្លាប់អញ្ចឹងប្រគុណម្ចាស់សួរខាងដើមនោះហេតុអីបានមានអ្នកអាយុវែងអាយុខ្លីខ្ញុំកណាឆ្លើយថាមកពីមានបនត្រត្រង់បានអាយុវែងអញ្ចឹងហើយបានជាកូនចៅទាំងអស់នេះខ្លាចម្ដាយខ្លាចយាយអស់បនគាត់ខ្សោយបានគេធ្វើបនបញ្ចូលឲ្យគាត់ដោយអតីតយើងប្រើភ្លើងអាគុយអញ្ចឹងវាអស់ភ្លើងបញ្ចូលភ្លើងថែមប្រើទឹកពីងទៅខ្លាចវាអស់ទឹកបញ្ចូលទឹកបន្ថែមហើយដល់យើងរស់នៅកំពុងប្រើបន់ខ្លាចអស់បន់បញ្ចូលបន់បន្ថែមបានជាកូនចៅគេធ្វើបន់ចម្រើនប្រជជនដូចសពអាយុសពបន់បញ្ចូលបន្ថែមឲ្យគាត់រស់បានវែងអញ្ចឹងណាប្រគុណម្ចាស់ព្រះគ្រូកងរៃដីក្អមឆ្នាំងដែលទេវតានឹងថែអាសាមិនឲ្យសឹកបានមកជីវិតដល់ចម្រើនសូមជ្រាបតែកៅកឡោសេអនុថែឆ្លាតណាស់ញោមអត់តន់ហ៊ានសាធុគេអត់ឡែងហ្នឹងណាញោមទុកសិនណាអាឡើងញាតញោមជួលច្បាស់ហើយមានបនច្រើនអាហ្នឹងនៅបានយូរហើយតែខ្វះបនហើយតន់សោះបន្ថែមហើយសោះបនអនុថែបានប្រាពិធីសោះហ្នឹងចម្រើនបជនហ្នឹងប៉ុន្តែដឹងតែវិធីទី5មាន5របៀបដែលអនុថែបានលើកឡើងមកហ្នឹងណាមានធ្វើខ្លួនឲ្យសុបាយជាដើមចុះមួយផ្នែកទៀតដើម្បីចង់ឲ្យអាយុនឹងបានវែងបន្តទៀតក្រៅអំពីធម៌ទាំង5បាញ់មិញដោយអនុថែបានលើកឡើងនោះតើធ្វើយ៉ាងម៉េចខ្លះទៀតទើបបានអាយុនឹងវែងតទៅទៀតអនុថែសូមវិសាជនីប្រគុណជាអង្គម្ចាស់ដើម្បីឲ្យបានអាយុវែងការបប្រតិបត្តិដតីផ្សេងពីនឹងក៏មានទី1អាយុវែងដោយការគោរពញោមចំណាំមើលថាមនុស្សមាន2ប្រភេទមនុស្សដែលចេះគោរពនិងមិនចេះគោរពអ្នកដែលប្រមាថប្រពុតថាប្រមាទទោមមជ្ឈនោប្រទាំងអ្នកណាប្រមាទគឺធ្វើប្រហែសអ្នកនឹងកំពុងឈានជើងចូលផ្លូវស្លាប់អាយុខ្លីអ្នកដែលប្រមាថឈ្មោះថាស្លាប់ហើយប្រពុតត្រង់សំដែងអញ្ចឹងថាអ្នកប្រមាថឈ្មោះថាស្លាប់ហើយប្រមាទតាមមតាមេត្តាអ្នកដែលប្រមាទហ្នឹងប្រមាទតាយថាតថាមតាប្រមាទោមជ្ឈនោបទាំងអ្នកដែលប្រមាទឈ្មោះថាជាផ្លូវនៃសេចក្តីស្លាប់អូយអ្នកដែលគោរពបានអាយុវែងនៅក្នុង
ពររបស់ព្រះពុទ្ធដែលយើងហៅថាពុទ្ធពរព្រះអង្គទ្រង់សម្ដែងថាអភិវាទនៈសីលសនិច្ចំវុទ្ធាបច្ចាយណោចតារោធម្មាវត្ថន្តេអាយុវណ្ណោសុខំពលំថាពរវាមាន4អាយុវែង1សេចក្តីសុខ1កម្លាំង1ណាពណ៌សម្បល់កាយ1រមែងចម្រើនដល់នរណាដែលចេះគោរពអញ្ចឹងយើងកុំឲ្យច្រឡំយើងយកតែខាងដើមមួយថាអាយុវែងនឹងរមែងចម្រើនដល់នរណាដែលមានសេចក្តីគោរពគោរពនរណាគោរពអ្នកដែលមានអាយុច្រើនជាងយើងគោរពអ្នកមានសិលគោរពចាស់ព្រឹទ្ធាចារ្យមនុស្សនឹងឯងអាយុវែងទៅណាមកណាឲ្យតែចេះគោរពអរុបអរិយនាថាម្ចាស់ទឹកម្ចាស់ដីតាំងពីចូលព្រៃព្រឹក្សាចូលភ្នំអីចេះបួងសួងចេះសុំជាពិសេសបុតដៃបុតជើងអីយើងសុំគេព្រោះសិតតែកន្លែងមានអមនុស្សនៅឆែអាសាតែយើងសុំអញ្ចឹងយើងចេះគោរពអញ្ចឹងអាយុវែងអញ្ចឹងធម៌មួយអ្នកណាប្រកែគោរពអាយុវែងហើយអ្នកប្រមាថមើលងាយគេច្រើនតែអាយុខ្លីនេះទីមួយទៀតណាញោមមកបែបទៀតអាយុវែងដោយការបប្រតិបត្តិទៅតាមធម៌5យ៉ាងដូចលើកឡើងមិញអញ្ចឹងធ្វើខ្លួនឲ្យសប្បាយធ្វើអីអញ្ចឹងហើយមកបែបទៀតអាយុវែងដោយការធ្វើនិយាយពីការធ្វើហ្នឹងអាត្រង់ចំណុចចុងក្រោយថាអ្នកមានសិលមានគុណប្រពុតជាទីពឹងណាអាហ្នឹងក៏អាយុវែងដែរពីព្រោះការដែលអាយុវែងនេះជួនកាលទៅដោយអានុភាពនៃព្រះបរិទ្ធដែលយើងហៅថាព្រះបរិទ្ធបរិទ្ធតាំងហ្នឹងព្រះថាគ្រឿងរសាការពារហើយត្រៃសរណគមហ្នឹងព្រះថាវត្ថុជាទីពឹងនាំឲ្យអាយុវែងដែរអាត្មាដែលនិទានពីអាយនិទានចាប់ពស់ម្នាក់គាត់នឹងដើរទៅចាប់ពស់ហ៎ថ្ងៃហ្នឹងដូចសវោរឿងពស់ដល់ថាយើងមានញោមញាតិម្ចាស់បុណ្យខ្លះចូលចិត្តពស់ហ្មងអ្នកមិនចេះតែនឹកឃើញរឿងពស់ហ្នឹងឥឡូវអាយនិទានចាប់ពស់មួយទៀតហើយដើរចាប់ទៅពស់គេប្រមូលទៅសិលក៏មិនទៅទៅវត្តក៏មិនទៅហើយគាត់ជឿអាសាសនាព្រាមអូមអាមសាមពុទ្ធីគាត់ក៏សូត្រអេចអូចអេចអូចហើយមិនទៅជាហ៊ានចូលវត្តប្រមាណទេទៅចូលក្បែរព្រះវិសាបមុនគុំអីគេហៅទៅសិលអីមិនទៅទេដល់ពេលឃើញគេទៅសិលគាត់ឌឺគេទៅទៅស្អីខ្ញុំជឿលើព្រាមលើព្រំជឿលើអតិទេពរបស់គាត់ទៅជឿអីពុទ្ធាំងសរណង្គឆាមិកហើយគាត់ឌឺឲ្យគេពុទ្ធាំងសរណង្គឆាមិកធម្មាំងសរណង្គឆាមិកដើរគេដើរទៅវត្តគាត់កាន់អតីគាត់ដើរទៅចាប់ពូគាត់ឌឺឲ្យគេពុទ្ធាំងសរណង្គឆាមិកថ្ងៃក្រោយមួយនោះត្រាប់ទៅចាប់ពូមួយចាប់ពូនឹងមានសតិវិញ្ញាណដូចមនុស្សពូនឹងដឹងពូនឹងថាតានេះខូចមកជីវិតខ្ញុំគិតធ្វើបន់តន់ទៀតនេះដើរទៅចាប់ពស់រហូតឥឡូវអញបដៅតានឹងម្ដងចិត្តស្លាប់អត់ព្រមកែខ្លួនទៀតមកដល់ពីសូត្រមន្តគមគេហិចហុចហិចហុចគេស៊ីស៊ូស៊ីស៊ូស៊ូចឹងទៅជួយរត់ទៅចាប់ពស់ស្រាប់ទៅពស់បើកពពាឆាច់ដេញខំគាត់គាត់នឹងថាមន្តគមអញធ្លាប់ប្រកែថ្ងៃហ្នឹងពស់វាស្ដាប់មន្តគមស្រាប់ទៅលុបទៅពស់ដេញខំគាត់គាត់រត់ទៅពស់ដេញមកថែមទៀតមានឯណាដាក់ម៉ាស៊ីនកែងរត់យកមែនតើម៉ាស៊ីនធូកដេកមើលក្រោយទៅផាត់កែងលើចាក់ប្រវីកែងអញ្ចឹងក៏ថាអញតនៅមកជាហ៊ានទៀតຕົកងាប់ឥឡូវដល់អញ្ចឹងរត់យកតែមែនតែនរត់ខ្លាំងមែនតែនទៅអាពោះកាន់តែលឿនដែរប្រាប់ទៅជាពុកជើងជាពុកដូចពុះគាត់ធ្លាប់មកថាពុទ្ធាំងសរណង្គឆាមិថាហ្នឹងអាចឌឺឲ្យគេទៅទេប៉ិនវាធ្លាប់មកផ្លូវហ្នឹងពុទ្ធាំងសរណង្គឆាមិព្រះថាខ្ញុំសូមដល់នៅប្រពុតជាទីពឹងនោះគាត់តែប៉ុណ្ណេះប្រាប់ទៅពុះវាចាប់ប្រាំងងក់ដែរហាតានេះមានប្រពុតជាទីពឹងដែរបើអញ្ចឹងគាត់កូនចៅព្រះដែរតាមានសរណគមយទីពឹងដែរអញ្ចឹងដែលបៀតបៀនគាត់ទុកឲ្យគាត់រស់ទៀតចោះពោះហ្នឹងវាខ្ជាក់កៅមនីនៅនឹង3គ្រាប់ហើយវាក៏ត្រឡប់ក្រោយទៅវិញទៅបានតាហ្នឹងអង្គុយទាំងហក់កាន់កៅមនីហ្នឹងថាអញឲ្យអញអីក៏សំណាងម្លេះហើយចេះផ្្លាត់មាត់មកផ្លូវហ្នឹងហ្នឹងអញ្ចឹងបើផ្្លាត់មាត់ដោយអារាល់ដងនោះទៅណាវាទៅណា
មិនអាយុខ្លីបាត់ហើយចេះផ្្លាត់មាត់មករកផ្លូវហ្នឹងអីល្អណាស់បើអញ្ចឹងដោយសារផ្្លាត់មាត់មកផ្លូវហ្នឹងបានអញ្ញអាយុវែងចាប់ពីថ្ងៃហ្នឹងទៅអញ្ញកម្មសិលមែនតើចូលវត្តគេយកត្រៃសរណៈគាត់គាត់រស់តជីវិតទៅទៀតដែរលើពីនេះទៅទៀតប្រគល់ហើយគេថាធ្វើបុណ្យចម្រើនបជនប្រកបដោយធម៌3យ៉ាងទី1គេហៅថាជីវិតមហាកិច្ចគេជប់លៀងជីវិតដោយគេដាក់បោះស្បុកត្រ